បាទសូមគោរពជម្រាបសួរបងប្អូនសប្បុរសជនជាសាជាថ្មីម្ដងទៀតហើយឥឡូវពេលនេះពេលខ្ញុំ taking a break ទេហើយទៅជាអង្គណាអាឡឹងដែលផ្លឹកជាតិនេះចង់ផ្ទាត់ទៅបែកអស់ដោយតកអញ្ចឹងថ្ងៃនេះនៅ North Carolina បាទហើយក៏ឆ្លៀតឱកាសនេះផងដែរក៏ធ្វើការ review របស់ពេងសុភាពគឺពុតៈបាទដែលគាត់បានធ្វើដំណើរទៅលើកមុននោះបងប្អូនក៏បានឃើញគាត់ហើយគឺបានជួបក្មេងស្រីម្នាក់ដែលទៅតាមផ្លូវបាទតែក្មេងស្រីកំពុងធ្វើអីគឺកំពុងលក់ត្រីបាទកំពុងតែលក់ត្រីដោយក្មេងនោះមានតែអាយុ13ឆ្នាំទេបាទហើយសភាពបានចុះទៅសាកសួរហើយក្មេងស្រីនោះក៏បានឆ្លើយថាប្រហែលជាត្រូវការដើមទុន10,000-20,000បាទហើយក៏គាត់អាចទទួលត្រីពីគេដោយមិនបាច់ដើមទុនហើយក៏អាចមានផ្នត់គំនិតអង្គុយលក់នៅតាមថ្នល់បាទមិនបាច់បង់ភាសីទេគឺគាត់រកកន្លែងគាត់ធ្វើតូបលក់ទៅក៏អាចរកប្រាក់ចំណូលក្នុងការលក់ដូរនេះជាផ្នត់គំនិតមួយដ៏ល្អមែនទែនបាទហើយសុភាពក៏បានផ្ដិតយកនៅទស្សនីយភាពនោះទៅតាមផ្លូវទៅផ្ទះលោកយាយតនបាទហើយក៏បានផ្សព្វផ្សាយទៅលើប្រព័ន្ធ YouTube ក៏មាននៅសប្បុរសជនមានការចាប់អារម្មណ៍បាទក៏ផ្ដល់នៅជំនួយទៅដល់គាត់ខ្លះខ្លះជាពិសេសបងសុភាពហើយនិងបងសុកស៊ីមបាទដែលទៅតែផ្ញើថវិកាមក120ហើយក៏បែងចែកទាំងនេះទាំងនោះហើយមានទាំងឈ្មោះចំនួននៃថវិកាទាំងអស់នោះដល់ក្មួយស្រីនិចនោះផងដែរបាទក៏សូមថ្លែងអំណរគុណយ៉ាងក្រៃលែងបាទបងសុភាពព្រមទាំងបងសុកស៊ីមបាទដែលមានទឹកចិត្តអាណិតអាសូរទៅដល់ពួកគាត់ហើយនឹងជួយឧបត្ថម្ភទៅដល់ពួកគាត់បាទដែលយើងធ្លាប់ឆ្លងកាត់មកពីទីនោះគឺមានការលំបាកយ៉ាងក្រៃលែងហើយនឹងឥឡូវនេះគាត់កំពុងតែត្រូវការចំពោះពួកយើងជួយទៅដល់គាត់ហើយសេចក្តីល្អទាំងអស់នេះគឺកើតមកពីក្នុងការអាណិតអាសូរហើយនឹងចែករំលែកនៅអ្វីដែលយើងមាននៅទីនេះគឺចែករំលែកអ្វីបាទចែករំលែកនៅសេចក្តីសុខព្រោះយើងមានសេចក្តីសុខយ៉ាងពិតប្រាកដយើងមិនមែនជាអ្នកមានថវិកាច្រើនទេហើយយើងក៏អ្នកមាននៅទឹកចិត្តច្រើនប៉ុន្តែយើងមានទឹកចិត្តច្រើនមែនវាអត់មានថវិកានោះមិនមែនជាទឹកចិត្តទេបាទគឺជាទឹកថវិកាដែលយើងមានប៉ុណ្ណាអាចចែករំលែកទៅដល់ពួកគាត់គឺនងជាសេចក្តីល្អនងជាការចែករំលែកនៅសេចក្តីសុខទៅដល់ពួកគាត់បាទហើយក្នុងពេលនេះផងដែរសុភាពបានទៅជួបក្មេងស្រីនោះសារជាថ្មីម្ដងទៀតហើយព្រមទាំងយកនៅថវិការបស់បងប្រុសសុកស៊ីមនិងបងស្រីសុភាពទៅផងដែរបាទចំណែក
នីគីដួងមិនទាន់បានធ្វើទេទើបតែផ្ញើមកថ្មីថ្មីច្រើនមែនទេបាទខ្ញុំនឹងរៀបចំផ្ញើទៅហើយថវិកាបងរីក៏នៅយ៉ាងច្រើនដែរនៅទីនោះហើយសពរជនយ៉ាងច្រើនដែលពឹងពាក់ទៅដល់ពុទ្ធហើយនិងពុទ្ធដោយសារខ្ញុំនៅទីនេះអានេះវាដូចជា insurance ផងធានារ៉ាប់រងទេបាទព្រោះនៅស្រុកខ្មែរបើអត់មាន insurance ពីអាមេរិកមិនងាយទេបាក់ជឿណាអត់មានតណាអ្នកណាធានាខុសត្រូវទេបាទគឺទៅទៅហើយប៉ុន្តែនៅទីនេះដោយសារខ្ញុំជួយទៅដល់ពុទ្ធហើយនិងពុវត្តដោយឃើញនៃសកម្មភាពរបស់ពួកគាត់និងភាពស្មោះត្រង់របស់ពួកគាត់ផងដែរឃើញថាមួយរយៈពេលនេះគឺมันមានអ្វីប្លែកទេមានតែការធ្វើទៅចេញពីដួងចិត្តរបស់ពួកគាត់ក្នុងការចែករំលែកនៅសេចក្តីសុខដែលបានពឹងពាក់ទៅដោយសប្បុរសជននៅឯសហរដ្ឋអាមេរិកបាទជាងក៏អរគុណបងប្អូនទាំងពីរច្រើនណាស់ហើយខ្ញុំក៏ពឹងពាក់ទៅដល់គាត់ដែរបាទដើម្បីឲ្យជួយយើងនៅថវិកាបន្តិចបន្តួចបាទមួយរៀលពីររៀលធ្វើដល់អ្នកសុំទានឬក៏5ដុល្លារក៏បើថាថ្ងៃណារៀងសបោបែបតិចទៅក៏100ដុល្លារចូលគេដែរអញ្ចឹងទៅណាបាទហើយបងប្អូនទាំងអស់គ្នាបើមានការចាប់អារម្មណ៍ចង់ជួយទៅដល់ក្មេងស្រីនេះគឺត្រឹមតែ50ដុល្លារដើម្បីបើកមុខរបរបាទចំនួន200,000រៀលបងប្អូនក៏សូមទំនាក់ទំនងនៅ Facebook របស់ខ្ញុំ Charlie Michael Mok និងលេខទូរស័ព្ទ980-636-3734ហើយបើបងប្អូនមិនចង់តាក់ទងខ្ញុំក៏បានដែរអត់បញ្ហាបាទគឺតាក់ទងទៅឯពូវុតក៏បានដែរពូពូវុតវុតគឺ Facebook គាត់នេះក៏ដាក់ច្រឡំវិញពូពូវុតវុតពីដងហើយហ្នឹងហើយជា Facebook របស់គាត់អាច message ទៅគាត់ហើយនឹងលេខទូរស័ព្ទគាត់នៅខាងក្រោមព្រមទាំងពេញសុភាពគឺជាឈ្មោះដើមរបស់ពុតៈហ្នឹងហើយចំណែកឯ YouTube channel គឺពុតៈបាទឯចំណែកឯ Facebook គឺពេញសុភាពបាទបងប្អូនអាចទំនាក់ទំនងបាទគួរឲ្យអាណិតគួរឲ្យចង់ជួយក្មេងស្រីឆ្លាតនេះបាទយើងមិនចង់បានអ្វីមកវិញទេគ្រាន់តែជួយគាត់ឲ្យគាត់មានជីវភាពទូទាហើយរស់នៅដោយសុខសប្បាយតែប៉ុណ្ណោះបាទគឺយើងមិនចង់បានអ្វីពីថាជាសុគន្ធឬក៏អ្វីពីគាត់ទេគាត់ថាគាត់ប្រព្រឹត្តយ៉ាងណាក៏ស្រេចតែលើគាត់ប៉ុន្តែគ្រាន់តែថាយើងមានការអាណិតអាសូរដូចជាក្មេងកំព្រាចាស់ជរាអ្នកមានជំងឺដូចថ្មីថ្មីបងផលទើបតែជួយព្រះថាក្មួយសុខមួយជាសុខជាបាទហើយវានៅសូដានដើម្បីយកដុំដោះចេញហើយយើងគ្រាន់តែជួយសម្រួលនៅសេចក្តីលំបាករបស់គាត់ឲ្យបាននៅសេចក្តីសុខប៉ុណ្ណឹងឯងបាទព្រោះថាយើងចង់ជួយឲ្យអស់គឺមិនអស់ទេព្រោះអីយើងមិនមែនជាអ្នកមហាសេដ្ឋីឬក៏អ្នកមាននៅថវិកាទឹកលុយច្រើនហូរហៀរដូចជាស្ទឹងអូចាយមិនអស់នោះទេបាទយើងអត់មានទេយើងមានតែល្មមដើម្បីជួយទៅដល់ពួកគាត់ឡើយហើយក៏ប្រកបប្រកាសទៅដល់បងប្អូននេះមិនមែនជាការរៃអង្គាសទេបាទគ្រាន់តែជាការចែករំលែកបងប្អូនបើឃើញនៅខ្សែវីដេអូនេះមួយណាមួយក៏សូមជួយបាទគាំទ្រនិងទឹកចិត្តល្អល្អបាទជួយចែករំលែកនៅដំណឹងនេះឲ្យបានផ្សព្វផ្សាយទៅគ្រប់ទិសទីចំពោះអ្នកដែលមានទឹកចិត្តចង់ជួយ
ទៅដល់គាត់គឺខ្ញុំនៅអាមេរិកដូចជា insurance ធានាខុសត្រូវបាទបើមិនអញ្ចឹងទេមើលទៅដូចមិនសូវស្រួលបាទហើយអញ្ចឹងខ្ញុំបាទមានប្រមាណប៉ុណ្ណេះឯងចែកជូនទៅដល់បងប្អូនយើងទស្សនានៅក្មេងស្រីនិចអាយុ13ឆ្នាំទទួលថវិកាអំពីបងសុភាពនិងបងសុកស៊ីមដើម្បីយកទៅឲ្យក្មួយស្រីបាទយើងអរគុណរាល់កំហុសឆ្គងក៏សូមអធិស្ឋានបាទសម្រាប់លីឲ្យអស់ម៉ោងអស់ពេលហើយទៅធ្វើការវិញហើយបាទ